ទិញពី reading មកក្នុងតម្លៃត្រឹមតែ8លានផោនកាលពី3ឆ្នាំមុនឥឡូវនេះ Crystal Palace លក់ខ្សែប្រយុទ្ធស្លាប Michael Olise ទៅឲ្យ Bayern Munich បានតម្លៃដល់ទៅ50លានផោនចំណេញ42លានផោនក្នុងរយៈពេល3ឆ្នាំក្នុងការវិនិយោគលើកីឡាករសញ្ជាតិបារាំងរូបនេះ Juventus កំពុងចរចាជាមួយ Man U អំពី Sancho Harry Kane និយាយថាអង់គ្លេសអាចបង្កើតរឿងពិសេសបាននៅក្នុងព្រឹត្តិការណ៍យូរ៉ូបន្ទាប់ពីឡើងដល់វគ្គពាក់កណ្ដាលប្រិយប្រដ្ឋបាទបងប្អូនអ្នកតាមដានបាល់ទាត់ Premier League ប្រកាសជាស្គាល់ហើយ Michael Olise ខ្សែប្រយុទ្ធស្លាបវ័យ22ឆ្នាំរបស់ក្លឹប Crystal Palace Olise នេះគេបានផ្ដើមអាជីពក្នុងឆ្នាំ2019នៅក្លឹប Reading នៅក្នុងក្របខ័ណ្ឌ Championship កាលនោះតែ Reading ឥឡូវនេះកំពុងលេងនៅ League 3អង់គ្លេសនោះបាទ Olise បានផ្ដើមអាជីពក្នុងឆ្នាំ2019នៅ Reading មុនពេលផ្លាស់មក Crystal Palace កាលពីថ្ងៃទី8កក្កដា2021ក្នុងតម្លៃត្រឹមតែ 8.37 លានផោនប៉ុណ្ណោះរយៈពេល3រដូវកាលនៅ Crystal Palace Olise ឡើងកូតខ្លាំងមែនទែនឥឡូវនេះត្រូវបានបញ្ជាក់មកនេះទិញយកទៅបាត់ហើយក្នុងតម្លៃដល់ទៅ60លានអឺរ៉ូស្មើនឹង50លានផោនមានន័យថា Crystal Palace ចំណេញជិត42លានផោនក្នុងរយៈពេល3ឆ្នាំបន្ទាប់ពីវិនិយោគលើខ្សែប្រយុទ្ធស្លាប់វ័យក្មេងរូបនេះ Michael Olise ជាអតីតយុវជនថ្នាល Arsenal Chelsea និង Manchester City Olise បានចូលហាត់នៅថ្នាល Arsenal 2009រយៈពេលខ្លី2009ដល់2016ហាត់នៅថ្នាល Chelsea 2016-17 ហាត់នៅថ្នាល Man City 2017-19 ហាត់នៅថ្នាល Reading រួចហើយឡើងចូលក្រុមធំ Reading ក្នុងឆ្នាំ2019នេះតែម្ដងបាទពេលឡើងចូលក្រុមធំ Reading ក្នុងឆ្នាំ2019នោះ Olise លេងឲ្យអុយ18បារាំងបាទហើយ2022-23លេងឲ្យអុយ21បារាំងតែមិនទាន់ដល់បានជាប់ក្រុមធំបារាំងនៅឡើយទេតែនៅក្នុងព្រឹត្តិការណ៍ Paris Olympic 2024នេះ Michael Olise ត្រូវបានជ្រើសរើសចូលក្នុងក្រុមបាល់ទាត់បរិសុទ្ធ Olympic សម្រាប់បារាំង Chelsea និង Newcastle United ក៏ចាប់អារម្មណ៍ចង់បាន Olise ដែរប៉ុន្តែ Olise បានជ្រើសរើសទៅចូលរួម Bayern Munich ដែលជាក្លឹបធំបំផុតមួយរបស់ពិភពលោកនិងមានអ្នកចាត់ការថ្មីគឺលោក Vincent Kompany ដែលបានចាក់ចេញពី Burnley ទៅជំនួសតំណែងលោក Thomas Tuchel Olise បាននិយាយថាគេសប្បាយចិត្តខ្លាំងណាស់ដែលបានលេងឲ្យក្លឹបធំមួយបែបនេះហើយនេះគឺពិតជាអ្វីដែលគេកំពុងស្វែងរកចំណែកប្រធានក្លឹប Crystal Palace លោក Steve Parish បាននិយាយថា Crystal Palace មានមោទនភាពចំពោះអ្វីដែល Michael Olise បានសម្រេចបាននៅក្លឹប Crystal Palace ជាក្លឹបដែលគេបានអភិវឌ្ឍខ្លួនក្នុងនាមជាកីឡាករវ័យក្មេងម្នាក់ទៅជាកីឡាករល្អមួយរូបហើយ Crystal Palace គោរពក្តីប្រាថ្នារបស់គេនៅក្នុងការតេស្តខ្លួនគេនៅក្នុងកម្រិតខ្ពស់បំផុតនៃបាល់ទាត់ពិភពលោកសូមជម្រាបផងដែរថាបាយេម៉ូនិចក៏ទើបតែទិញបានខ្សែបម្រើការពារជាមួយជាតិព័រទុយហ្គាល់ពី Premier League មួយរូបដែរគឺចូអៅផាលីញ៉ាពី Fulham ក្នុងតម្លៃ42លានផោនបូកលក្ខខណ្ឌបន្ថែម4លានផោនទៀត Eric Dier ខ្សែការពារកណ្ដាលអង់គ្លេសដែលលេងឲ្យបាយេម៉ូនិចក្រោមលក្ខខណ្ឌខ្ចីពី Spurs កាលពីខែមករាកន្លងទៅនេះឥឡូវនេះក៏ក្លាយជាកីឡាករពេញសិទ្ធិអចិន្ត្រៃយ៍របស់បាយេម៉ូនិចដែរបាយេម៉ូនិចកំពុងកែតម្រង់ក្រុមឡើងវិញដើម្បីប្រកួតប្រជែងជាថ្មីក្នុងរដូវកាល 2024-25 បន្ទាប់ពីអខានមិនបានឈ្នះពានអ្វីសោះក្នុងរដូវកាល 2023-24 និងជាពិសេសបាត់បង់ជើងឯក Bundesliga ជាលើកដំបូងក្នុងរយៈពេល11ឆ្នាំបានហើយទន្ទឹមនឹងការចាក់ចែងរបស់ Michael Olise ទៅ Bayern Munich Crystal Palace ក៏បានប្រកាសអំពីការនាំចូលខ្សែបម្រើប្រយុទ្ធជប៉ុនដុល្លារ Daichi Kamada ដោយគ្មានតម្លៃផ្ទេរពី Lazio និងបានចុះកិច្ចសន្យាជាមួយគ្នារយៈពេល2ឆ្នាំខ្សែបម្រើប្រយុទ្ធវ័យ27ឆ្នាំរូបនេះនឹងបានធ្វើការជាថ្មីជាមួយអតីតអ្នកចាត់ការរបស់គេកាលនៅ Frankfurt ដែលបានលើកពាន Europa League 2021-22 ជាមួយគ្នាគឺលោក Oliver Glasner ដែលបច្ចុប្បន្ននេះជាអ្នកចាត់ការ Crystal Palace